រាត្រីសួស្តីលោកអ្នកនាងស្ដាប់ជាទីគោរពនិងជាទីមេត្រីនៅក្នុងកម្មវិធីសិល្បៈបុរាណរបស់អគ្គនាយកដ្ឋានវត្ថុជាតិកម្ពុជានារាត្រីនេះមានក្តីសោមនស្សរីករាយសូមលើកយកនៅចម្រៀងចប៉ីឆ្លើយឆ្លងក្រោមចំណងជើងថាអត្តន័យនៃពិធីក្រុងពីលីក្នុងពិធីមង្គលការខ្មែរដែលច្រៀងដោយលោកសានសវណ្ណឌឿននិងលោកឡុងឆាយមកផ្សាយជូនលោកអ្នកនាងស្ដាប់កំសាន្តដូចនេះសូមអញ្ជើញលោកអ្នកនាងរីករាយស្ដាប់កំសាន្តដូចតទៅខ្ញុំលើកហាត់ប្រណមបង្គំអ្នកម៉ាស់សកាយអូនកាយឲ្យថ្វាយបង្គំព្រះមាតាព្រះបិតាជីដូនជីតាពុកបការីប្រដៅអប់រុំកូនសំដងសំដូនតាំងពីតូចខ្ចីលុះដល់កូនធំហើយដឹងក្តីលោកដឹកដៃឲ្យចូលសាលាគ្រូអុពជាយាចាគុណម្ដាយគុណឪពុកដែលលោករៀបចំហើយលោកដាក់ទុកអើយចិញ្ចឹមបីបាច់ថែរសាកូនសំដងសំដូនតាំងពីតូចខ្ចីអ្នកគុណណៃគ្រូបាទជាខាងឪពុកអ្នកគុណគ្រូបាទជាខាងម្ដាយគុណណៃលោកគ្រូខាងឪពុកលោកបង្កើតកាយចំណែកឯគុណម្ដាយលោកពោកគី9ខែក៏10ថ្ងៃអើយដូច្នេះលោកលំបាកអីខ្លាំងសម្បើមណាស់កូនស្រីកូនប្រុសត្រូវតែនឹកឃើញដល់គុណមាតាបិតាបុព្វការីក្រោយអំពីដឹងគុណអ្នកទាំងពីររួចហើយតែងតែដឹងគុណគ្រូផងណាលោកប្រុសស្រីអើយបន្ទាប់ពីមាតាបិតាបុព្វការីគុណគ្រូម្ចាស់ថ្លៃតែងតែបង្ហាត់និងបង្រៀនអើយThank you.
ាំតាមចំណាំទុលមកសពថ្ងៃចេះទាំងលេខអក្ការាចេះទាំងថាចេះទាំងនិទានស្ដីចេះទាំងភ្លេងចេះទាំងអាយ៉ៃចេះទាំងយបៃនេះដោយសារគ្រូលោកដឹកដៃឲ្យកូនប្រុសស្រីបានចេះបានចាំអើយឥឡូវធ្វើបទនមស្សការយ៉ាងសង្ខេបខ្លីជាបាទលើកដៃឡើងគោរពឯកដំលោកជំទាវព្រមទាំងសពគ្រប់បងប្អូនញាតិសពបរោះទាំងប្រុសទាំងស្រីដែលលោកតាមដានសិល្បៈបុរាណផ្នែកយបៃញាក់មកខាងស្ដាំដៃជួបលោកសានសវណ្ណឌឿនអ្នកជើង3ថ្ងៃនេះបានជួបគ្នាបន្ទាប់ពីបែកគ្នាអស់រយៈពេលប្រមាណសប្ដាហ៍បែកអំពីយាយហើយបែកអំពីតាបែកប្រមាណសប្ដាហ៍ហើយបាចាស់ថ្លៃប្អូនហើយប្អូនប្រុសឥឡូវជួបក្បងក្នុងពេលនេះបងបើកឲ្យសួរម៉ាសេរីយ៉ាបែកអីបែកទៅកុំឲ្យបែកមាត់បងអូនអើយយើងលេងតាមផ្លូវពុទ្ធសាសនាយ៉ាបាទបងបើកនឹងតាមការអូនសួរកន្លែងណាបងឆ្លើយកន្លែងនោះអ្នកសួរអំពីបុណ្យវិទានសួរអំពីបុណ្យការដាក់បាំងស្គាល់បច្ច័យ4យ៉ាទីមែនទេអូនអើអូនឬក៏សួរអំពីប្រវត្តិក្រុងវិលីយ៉ាអ្នកប្រុសអើយប្រុសមានតែមួយអត់មានពីរបើកឲ្យអូនតាមការណាណាប្រុសថ្លៃប្រុសអើយប្រុសពលឹងឆ្ងល់កន្លែងណាកន្លែងនឹងឬកន្លែងណីអាឡៃកុំបងអែបងអងចាំបងអែមអីអូនអើយអូនប្រុសថ្លៃតោងចាប់ចុបីបកសេចក្តីជូនលោកអ្នកស្ដាប់ទៅអាយេអេអាយេអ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 រគុណហើយប្រុសចំណាប់បងបានរៃរាប់ឆ្លងឆ្លើយអេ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 យ៉ាប្រុសជំទាវត្រានត្រៃបងឲ្យបើកឲ្យខ្ញុំសួរជាការសំគួរកាតរាត្រៃចឹងបងប្អូននៅលោកសណ្ដានញាតដែលកំពុងតែតាមដានជាមួយស្ថានីយ៍វិទ្យុជាតិកម្ពុជា AM 918 kHz អឺណាប្រុសឆ្លៃបាទថ្ងៃនឹងមានកិត្តិយសចាំឲ្យសម្បើមអស់ចាអេបានអើវ៉ាលោកបើកដៃយើងឲ្យខ្ញុំសួរតាំងពីប្រវត្តិសាស្ត្រព្រមទាំងតកតងពុទ្ធសាសនាព្រមទាំងជំនឿអរូបីគួរអ្វីក៏ដោយឲ្យតែគាត់ដេចដឹងកិច្ចដំណើកិច្ចរឿងដំណឹងចឹងសណ្ដានបងប្អូនលោកប្រុសកាយលោកស្រីបងអងយូចឹងគិតគូសាជាថ្មីប្រុសងាយប្រុសប្រានលើប្រុសល្អកល្យាណបងចាំស្ដាប់នៅសំដីបាទបាទកាលប
ពីមុនដល់ប្រងបថយល្បឿនដែរចឹងស្ដានបងប្អូននៅលោកកាយពុកម៉ែបើសិនបថយល្បឿនមិនសូវប្រកែទេអ្នកជ្រៀងជាភ័យបថយល្បឿនក្រាញ់វរងគ្រោះក្រាញ់ត្រូវរបួសខាងអ្នកឆ្វេងដៃអីទេចាំបងឲ្យប្រងព្រៀបរៀបស្មារតីអេចង់សួរទៅអ្នកប្រុសថ្លៃអ្នកដងនឹងហើយពិធីក្រុងពីលីចង់ប្រកាយប្រុសឈរវីព្រមទាំងអ្នកធ្វើខ្សងផ្ទះឬមួយក៏សង់អវៈអវ័យព្រមទាំងឲ្យយើងខាងតន្ត្រីមុននឹងប្រគំឲ្យដំឲ្យឬយ៉ាងណាយ៉ាងណីប្រកាយតែងទៅអុជធូបតែងតែរំលឹកនឹកដល់ហើយស្ដេចក្រុងពីលីស្ដេចក្រុងពីលីជាអ្នកណាហើយលោកមានរិទ្ធយ៉ាងណាបានជាយើងទាំងប្រុសទាំងស្រីចង់ដឹងចឹងឯងលោកបងណាចឹងឆ្ងល់ចំជាអស់ចាអីតាក់ទងរឿងនឹងតើវាយ៉ាងណាខ្ញុំចេះតែឆ្ងល់កើតការសង្ស័យប៉ុន្តែឲ្យតែយើងឲ្យបានហើយគ្រប់ប្រត់នេះបាត់ទាំងឲ្យសន្តានបងប្អូនអស់លោកទាំងឆ្ងាយចិត្តតែបានជោគតែបានជ័យមុននឹងសង់រោងឬក៏យ៉ាងណាមុននឹងតែប្រគំនឹងតន្ត្រីក៏អត់បានអោយធូបទេកំសង្ស័យឆេះឲ្យអ្វីខ្ទេចគ្មានសល់នៅអើយដូចជាអំភ្លីមិនសើធំបាក់យ៉ាងឲ្យខ្ញុំក៏ឆ្ងល់ចំសម្បើមណាស់ឬមួយក៏យ៉ាងណាយ៉ាងណីចាំអស់លោកមិញមីឲ្យពូអ៊ំចាំស្ដាប់បាយសំនួរខ្ញុំឥឡូវសួរទៅអ្នកប្រុសថ្លៃចង់ដឹងឲ្យប្រុសបងឆ្លើយដំណើរដើមតងតាវៃអេងក្រុងវិលីជាអ្នកណាអ្នកណីជាស្ដេចឬមួយក៏បុគ្គលធម្មតាដល់ពេលហើយឥឡូវម្ដេចក៏មានរិទ្ធដៃចេះស្ដារប្រវត្តិសាស្ត្រយ៉ាងណាដែរណាប្រុសថ្លៃចូលឲ្យប្រុសបងឯងរៀបចំចាត់ចែងសំទៅអឺណាថ្លៃអេងយ៉ាងណាមកស្ដាប់បានហើយណាប្រុសថ្លៃអេងកត់គូលោកលីជូនស្នានអាយើងអើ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 យអាយ៉ាប្អូនហើយប្អូនប្រុសសួរមកបងណែទាំងអស់សំណួរនេះពិតជាល្អណាស់អើណាប្រុសថ្លៃញ៉ៃបងបាក់ឲ្យសួរអើយសំនួរតាំងពីបុណ្យតាំងពីទៀនតាំងពីមង្គលការបាទឥឡូវនេះប្រុសហើយប្រុសសង្ហាចេះលើកសំនួរមួយសារយីថ្មីអ៊ីអ៊ីសំនួរនឹងមានតែមួយអត់មានពីរសួរពិធីក្រុងវិលីកើតពីត្រឹមណាត្រឹមណីអើយចាំងអីអូនឯងបាទអត់ទេដាច់ក្រុងវិលីនេះយ៉ាងម៉េចហើយចង់ដឹងហើយអំពីប្រវត្តិក្រុងវិលីនឹងយ៉ាងណាយ៉ាងណីប្រុសហើយប្រុសថ្លៃចាំស្ដាប់អត្ថន័យបងនឹងឆ្លើយប្រាប់ដឹកបានគេគ្រប់គ្រប់គ្នាអញ្ចឹងណាតាមការសិក្សាស្រាវជ្រាវរាវរកតាមក្បួនខ្នាតតាំងពីបុរាណអេអេអេដបងឯណារាវហ៎បាទអូកាច់ត
ឺណិតជំរាបបាច់បងតាមដើមដាននៅក្នុងសិភៅមួយហៅថាសិភៅសិលធម៌បាទនោះអូនណៃអូនបើកបើកបន្តនៅក្របសិភៅដាក់ហៅថាជំនឿនិងទំនៀមទម្លាប់នំខ្មែរបុរាណបាទត្រូវតទៅនឹងជំនឿនឹងបាទកិច្ចតំណេះបងណៃបងប្រុសបងស្ដាប់ឲ្យបាននៅក្នុងទំព័រ209យើច្បាស់នេះណាតើទៅបើកមើលទៅមកបាទកិច្ចតំណេះខ្ញុំបាទចាប់ដើមរៀបរាប់អ្នកចុងជួនប្រាប់អូនបញ្ជាក់នៅសេចក្ដីអើយតាមកម្ពីឲ្យសពពសោតយ៉ាធម្មតារាជាបានទីឡើងបង្ហូតថាការចំនួននោះមានស្ដេចពីរព្រះអង្គគឺស្ដេចស្វាសនិងស្ដេចស្វាខ្មៅប្រាប់អូនឯងហើយឲ្យដឹងទៅចំណែកឯបរិវារស្ដេចស្វាសោបរិវារស្ដេចស្វាខ្មៅប្រាប់អូនហើយមិនអាចធ្វើមុខកញ្ញើទៅរកទទួលទានគេហៅថារកស៊ីណាបាទប្រភេទពួកស្វាណែទាំងពីររកស៊ីនៅក្នុងព្រៃណាយូយូជួបគ្នាម្ដងប្រឡងឯងបញ្ញាប្រឡងកាប់ប្រឡងចាក់ប្រឡងវាយយោឈ្នះចាញ់ជាចំប្រឡងរត់ចឹងមកណាប្រាប់អូនឯងកុំឲ្យទុកមនោទោមនិញខំគ្នាឯងទាល់តែបែកទឹកហើយនឹងបែកដីអូននេះមិនប្រឡងសង្គ្រាមមកខំយោចាញ់ឈ្នះអូនហើយអូនប្រាប់អូនឯងឲ្យដឹងច្បាស់ខ្លះដាច់ជើងខ្លះដាច់ដៃគេអរុសង្គ្រាមយ៉ាងណាបងដល់ពេលហើយបរិវាររបស់ស្ដេចមកងៃទូលប្រាប់ស្ដេចផែនដីប្រុសអើយប្រុសថ្លៃស្ដេចស្វាសយល់អត្ថន័យហើយមកពេលហ្នឹងមានស្ដេចផែនដីឯងស្ដេចស្វាឯងបាទស្ដេចស្វាពេលហ្នឹងស្ដេចស្វាសគេតាំងខ្លួនគេជាស្ដេចឲ្យស្វានៅក្នុងព្រៃចំណែកឯស្ដេចស្វាខ្មៅគឺជាស្ដេចមួយដែលនៅក្នុងព្រៃដែរគេតាំងខ្លួនដូចគ្នាបាទប្រុសអើយប្រុសស្នេហ៍ស្ដេចស្វាខ្មៅដល់ពេលបរិវារមកនិយាយប្រាប់រៃរាប់អំពីថាស្វាទាំងពីរជួបមុខគ្នាតែងតែប្រកាសសង្គ្រាមដាក់គ្នាប្រុសឈាមអើយប្រុសពៅពុំងារបង្ហូរឈាមពេញទឹកហើយនិងពេញដីប្រឡងយកចាញ់យកឈ្នះអត់មានកោតក្រែងញើតណាណែមួយថ្ងៃមានតបដាវអត់នោះពេលឡើយជ្រាបដល់ស្ដេចស្វាខ្មៅលោកដឹងវាអត្ថន័យហើយតែស្ដេចស្វាខ្មៅលោកមានរិទ្ធមានអំណាចមានបារមីនិមិត្តផែនដីពង្រួញឈប់យេឡើងបកគេយងពង្រួញហើយផែនដីប្រោះហើយប្រោះថ្លៃគុណសោតបល័យវឹបផែនដីរួញរឹកមកខ្លៃអស់អត់មាននរណាទេយងបាទដឿននេះណាកិច្ចតែហើយប្រាប់អូនឯងឲ្យដឹងទៅចុះកាលនោះអូនឯងទាន់កើតចាប់កំណើតទេណាប្រុសថ្លៃចុះតាខ្ញុំនៅណាតែទួតខ្ញុំចំនួនតាក៏មិនកើតដែរប្រុសមាសស្នេហ៍កាលនោះទើបនឹងកើតទឹកហើយកើតដីស្វាកើតមុនបាទអូទាន់មិនមានមនុស្សអីចុះអ្នកនិយាយដល់ប៉ុណ្ណឹងស្ដេចស្វាខ្មៅប្រាប់អូនឯងឲ្យដឹងទៅគឺទៅនឹងមិនមែនទៅបង្កសង្គ្រាមអត់ទីមទៀមទៅចង់បង្រួមគ្នាបាទអូទៅ
យវាយបង្រួបបង្រួមគ្នាទៅផ្សះផ្សាគ្នាដើម្បីកុំឲ្យហើយមានសង្គ្រាមអត់មានទីងទៀងបង្រួបបង្រួមគ្នាដោយសម្ដេចអគ្គមហាសេនាបតីណាមធម្មតាណាយងប្រាប់អូនឯងឲ្យដឹងច្បាស់អ្នកសម្ដេចលោកធ្វើសង្គ្រាមឈ្នះឈ្នះអត់មានអ្នកណាឈ្នះអត់មានអ្នកណាចាញ់ទេញាតលោកប្រុសស្រីដាច់ច្បាស់ខ្មៅយ៉ាងណាបាទបាទអូបាទតាមធម្មតាដែរបាទដល់ពេលហើយទៅបង្រួបបង្រួមផ្សះផ្សាគ្នាចរចាគ្នាជាមួយស្ដេចស្វាសពេលនោះស្ដេចស្វាសគេមានសន្តានទឹកចិត្តល្អណែគេចឹងដែរគេមិនថាយទេណាបាទទៅមកខូចវាត្រឹមកូនចៅនឹងចឹងថាស្ដេចយេស្ដេចស្វាសបង្កើតជាមិត្តភក្តិយើងលែងឆ្លោះយើងលែងកាប់យើងលែងចាក់ស្វាយើងទាំងពីរណាស់ចេះស្រឡាញ់គ្នាអើណាប្រុសថ្លៃដែលស្វាក៏ចឹងដែរណាបាទពេលណាមកដល់ស្ដេចក្រុងបលីវិញដល់ពេលអស់ម្នេះតជាតិទៅខាងមុខអេប្រុសហើយប្រុសតលុកអស់ជាតិចុងក្រោយបងអស់ណែនៅឆ្នាំណាលោកស្វាសព្រមទាំងស្ដេចស្វាខ្មៅយោនយកកំណើតកើតជាតិចុងក្រោយណែបងអស់ស្ដេចស្វាខ្មៅបានយោនយកកំណើតកើតជាព្រះសុធត់ចំណែកឯស្ដេចស្វាសបានកើតមកជាស្ដេចក្រុងវិលីយងទៅនាំពុទ្ធដែរយងអ្នកងាយណែទាំងពីរនៅភពឆ្ងាយដាច់ពីគ្នាអើណាប្រុសថ្លៃអើក្រោយអំពីសុធត់កុមារបានលាចាកបានចូលទៅសាងពភ្នោះបុស្សជាព្រះសមណៈកិច្ចតែហើយសូមបញ្ជាក់លុះដល់ព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធសម្បញ្ញុតញ្ញាញ័យទៅដូចចេះដឹងអ្ហ្មងអានបលីអូអ្នកស្ដេចក្រុងវិលីគេសោយរៀងលើផែនដីចេះហើយចេះខ្លាំងសម្បំណាស់តាំងពីអាគុំវេទមន្តចេះនោះចេះខ្លាំងសម្បំណាស់អឺម្ចាស់ថ្លៃចេះតាំងហើយណែពីជុកចេះតាំងពីប្រុសចេះតាំងពីហោះតាំងពីមេវែងតាំងពីមេខ្លីចេះដល់ប៉ុណ្ណឹងស្ដេចក្រុងវិលីចេះពីណាមកអត់ដឹងចេះពីណាបើបពុតទៅរៀនណាដូចជាខ្លាំងសម្បំណាស់អឺល្បីតាំងពីក្មេងរហូតដល់ចាស់ដល់លឺសូរដល់ប្រពុតព្រះសម្មាសម្ពុទ្ធសម្បញ្ញុតញ្ញាញ័យលោកបានត្រាស់ដឹងប្រាប់ប្រុសហើយប្រុសពលឹងមានគេឈ្មោះពីរោះល្បីប្រជាជនទូទាំងនគរទូទាំងផែនដីតែងតែគោរពតែងតែកោតខ្លាចបារមីដើរតាមផ្លូវពុទ្ធសាសនាអើយពេលនោះស្ដេចក្រុងវិលីនឹកឃើញថាខ្លួនអញវាអស់ចាឥឡូវមានអ្នកណាខ្លាំងជាងអញទៀតបាទចង់មកចាញ់ព្រះសម្មាសម្ពុទ្ធបងប្រុសហើយប្រុសស្ដេចក្រុងវិលីលោកមានស្នៀតខឹងក្រោតនោះខ្លាំងមហាក្រៃពេលនេះហើយហេតុតែព្រះសម្មាសម្ពុទ្ធសម្បញ្ញុតញ្ញាញ័យក្រន្ធលឺស្ដេចក្រុងវិលីលោកខឹងព្រះសម្មាសម្ពុទ្ធលោកទ្រង់ញៀនដឹងនេះដឹងដល់ប៉ុណ្ណឹងជុំព្រះសម្មាសម្ពុទ្ធវាត្រាស់ដឹងហ្នឹងពេលណ
ឹងលោកក៏និមិត្តពង្រួញទឹកពង្រួញដីនឹងការតែតាជាតិអញ្ចឹងណាថ្ងៃទៅចរចាជាមួយនឹងស្ដេចក្រុងវិលីទៅដល់ហើយចរចាអ្នកមិនត្រូវបើអើយអើបើព្រះសមណគោដំលោកនិមិត្តធ្វើឲ្យដឹងតែតាជាតិបាទបញ្ចូលហើយបញ្ចូលឲ្យដឹងហ្មងកិច្ចតែហើយសូមជម្រាបជូនដល់បងប្អូនណែសន្តានញាតឲ្យដឹងពីពុកពេជាតិកាលពីមុនមានស្ដេចសាស្វាសស្ដេចស្វាខ្មៅប្រាប់អូនឯងឲ្យដឹងទៅជាមិត្តភក្តិម្រាក់ខ្លើអញនឹងគ្នាបាទដល់ផុតទុកសោកផុតវេទនាបានសោយជាតិចុងក្រោយបងអស់បានខ្លាយទៅជាព្រះសមណៈសមណៈគោដំព្រះអទូអង្គវជិនស្រីចំណែកឯស្វាសកើតទៅជាស្ដេចក្រុងវិលីក្រុងផែនដីបាទដូច្នេះព្រះសម្មាសម្ពុទ្ធសម្បញ្ញត្តិញាណញីប្រោះហើយប្រោះលក្ខថ្លៃក្នុងនៃបល័យបូនចាំស្ដាប់អើយចេះបល័យទៀតគេហៅថាពុពេសាអនុសតិសាសតិវិជាកិច្ចតែហើយអានមសាទៀតនិយាយមសាទៀតកុំឲ្យបូនស្ដាប់មិនបានហើយបែបធ្វើមុខប្រងវេទនាអរេខ្ញុំស្ដាប់បានហើយភាសាបល័យនោះពុពេអាយសាអនុសតិបានតែខ្ញុំយល់ប្រោះហើយប្រោះពងមាលោកសោតបល័យប៉ុណ្ណឹងហើយក៏អាចឲ្យស្វាសរដឹងជាតិណែកំណើបាទផុតពីនោះហើយជាតិកំណើតរួចមកកើតបានជាស្ដេចក្រុងវិលីដែលយើងគោរពទល់មកសពថ្ងៃក៏បានហើយសុំទូលព្រះសម្មាសម្ពុទ្ធសម្បញ្ញត្តិញាណយេបសនាយព្រះអង្គបានត្រាស់ដានដឹងហើយកូនចៅសុំជ្រកកោនក្រោមបារមីអំណេះជាតិតទៅមុខលោកម្ចាស់ថ្លៃសូមឲ្យបានគ្រប់ដល់ខ្ញុំផងហើយពេលនោះព្រះអង្គអ្នកលោកបានមានព្រះបន្ទូលថាមានឡាយស្ដេចក្រុងវិលីកាលណាបើសិនជាយើងមានអ្នកដែលជាធ្វើបន់សូមឲ្យគេជឿជប់គ្រប់តាមបាទគ្រប់ដល់ក្រុងវិលីផងរៀបចំតាំងវិធីឲ្យក្រុងវិលីអើយពេលដែលគេមានពិធីមង្គលការឬក៏ពិធីបន់ឬក៏សង់អគារសង់ភូមិគ្រឹះបាទសម្រាប់ប្រគំតន្ត្រីនេះសូមអើយហើយពួកមនុស្សត្រូវនឹកដល់ក្រាស់ក្រុងវិលីផងអើម្ចាស់ថ្លៃពេលហើយស្ដេចក្រុងវិលីលោកលែងហ៊ានចាញ់ចាល់នឹងម្ចាស់បារមីអើយសូមអើយនឹកឃើញដល់ស្ដេចក្រុងវិលីទល់មកសពថ្ងៃប្រោះហើយប្រោះថ្លៃនៃតំណែងលោកស្ដាប់បានអើយនេះកំពីទី1អូនហើយបងប្រុសបាទចុះទី2ទី3ទី4មកយល់បងនៅឯកំពីហើយមួយទៀតបងអើយបងឆ្លាស់ឆ្លៀតថាចំនួនជនកាលនោះនេះមិនចេះបាទមាននាគ2គឺនាគបងហើយនឹងនាគបងមាន2នាគបាទមាននាគបងនឹង2ដឹងហើយបងមានបងមានបងណា
ប្រាប់ទៅដល់ហើយមាសគួននាកបងឈ្មោះហៅថាស្ដេចក្រុងវិលីចំណែកឯនាកប្អូនឈ្មោះហៅថាណែប្រភូមិហេអញ្ចឹងមានពីរអញ្ចឹងប្រាប់អូនឯងមិនមែនល្មមល្មមនាកទាំងពីរហ្នឹងគឺពូកែរត់ក្រៃអើយគេអ្នកបង្កើតទឹកអ្នកបង្កើតដីហើយគេគ្រប់គ្រងលើផែនដីបង្កើតទាំងពីរមនុស្សទាំងវិប្រៃព្រឹក្សាឡាតាវោសត្វទាំងឡាយនេះនាកទាំងពីរហ្នឹងទាំងពីរទាំងពីរនៃដំណងជាងបាទកិច្ចតែណែហើយសូមបរិយាយប្រាប់អូនប្រុសឲ្យដឹងសេចក្តីអើយមិនយូរប្រហែលក៏មានព្រះអង្គមួយព្រះអង្គទៀតលោកបានត្រាស់នៅក្នុងភពតកពេលនេះហើយរៀបរាប់ព្រះអង្គមានព្រះនាមហៅថាបអឹងបតុមុទ្ទរៈកិច្ចតែណែសូមបញ្ជាក់លោកបានត្រាស់ដឹងយល់មកសពថ្ងៃអើយក្រោយអំពីត្រាស់ដឹងហើយព្រះអង្គមានប្រមានបងមានប្រជាជនប្រជារាស្ត្រសពទូទាំងនគរដែលគេអញ្ជើញមកគោរពណែតាមព្រះពុទ្ធសាសនាមានទាំងយាយមានទាំងតាគោរពសាសនាទល់មកសពថ្ងៃកិច្ចតែសូមដាស់តឿនមានទាំងឡុងឆាយមានទាំងសានសវណ្ណឌឿនកាន់សាសនាដែរអើណាប្រុសថ្លៃបាទពេលដល់ព្រះអង្គហើយឮដឹងអើយសាយភ័យណែតំណែងដឹងថានាកទាំងពីរសុទ្ធតែមានឫទ្ធិមានបារមីមានដៃចាស់ខើជាជាត្រូវជាម្ចាស់ទឹកនិងម្ចាស់ដីរួចព្រះអង្គសូមបិណ្ឌបាតអើយមានសង្ឃដីកានុងយ៉ាងស្អាតសូមបិណ្ឌបាតដីតែ2ជំហានអើដីសូមបិណ្ឌបាតដីតែ3ជំហានទេណាប្រុសថ្លៃយកទៅអី3ជំហាននោះពេលនឹងឲ្យស្ដេចក្រុងវិលីលោកមិនអន់មិនអអន់សុពន្ធបតីប្រហើយប្រថ្លៃតាមទឹកបតីព្រះអង្គចង់បានអើយនេះព្រះអង្គបិណ្ឌបាតតែ3ជំហានបាទមិនចឹងមកជាមើលរួចកិច្ចតែហើយសូមនិទាននេះព្រះអង្គទួនទួនឈានបាន3ជំហានទេម្ចាស់ថ្លៃនេះព្រះអង្គអញនិមិត្តនិយាយនឹងនិយាយឲ្យចំថាធំមួយមហាធំធំនោះធំលើសផែនដីឈានតែមួយជំហានអើយបារមីលោកមានឈានមួយជំហានផុតទឹកហើយផុតដីចុះទំនំពីរជំហានទៀតមិនអើនាងបងនាងប្អូនណែទាំងពីរបងប្អូនហើយមូលមីខ្លាចរទ្ធីខ្លាចបារមីបារមីព្រះអង្គហើយបាក់ទុកមុទ្ទរៈអើយកិច្ចតែនេះសូមបញ្ជាក់រដ្ឋធីលោកបកាក្រៃឈានតែមួយជំហានផុតទឹកផុតដីស្ដេចក្រុងវិលីព្រមទាំងនាកប្អូនខ្លាចរដ្ឋធីខ្លាចបារមីជ្រកកោណៃរទ្ធីម្ចាស់ថ្លៃសូមឲ្យបារមីព្រះអង្គជួយអើយថាបផុតអំណេះពិជាតិនេះតទៅខាងមុខបាទព្រះអង្គឲ្យចេះជួយរៀបដាក់ទុកឲ្យទូលព្រះបង្គំជាខ្ញុំកើតបាននៅក្នុងពុទ្ធសាសនា
បងប្អូនមានទាំងលោកយាយមានទាំងលោកតាចាឆ្លាក់ដាក់ឈ្មោះអ្នកខ្ញុំទាំងពីរក្នុងពិធីក្រុងវិលីបើសិនជាមានថ្ងៃបុណ្យទានឬមានពិធីអ្វីអ្វីអើយដេកលោកតាណែលោកយាយត្រូវនឹកឃើញស្ដេចក្រុងវិលីអ្នកឃើញដល់អ្នកទាំងពីរដែលខំបង្កើតទឹកហើយបង្កើតដីបង្កើតទាំងមនុស្សលោកបង្កើតទាំងព្រឹកព្រៃអើយអញ្ចឹងបានតែគេគោរពស្ដេចក្រុងវិលីទល់មកសពថ្ងៃប្រហើយប្រុសថ្លៃនៃតំណែងបូនស្ដាប់បានអើយប្រុសខ្ញុំរៀបរាប់គុណត្រោះត្រោះមិនបានទន់អស់សពនៅសាច់ក្តីអួតប៉ុណ្ណឹងប្អូនល្មមស្ដាប់បានទេប្រុសកល្យាណឬក៏មានឆ្ងល់អំពីអីបើសិនជាមានណាយចេះចាំតាមបណ្ដាំពុទ្ធសាសនាទល់មកសពថ្ងៃអើយអូនណៃប្អូនប្រុសតោងតែប្អូនចាប់ចបៃខ្វះខាតកន្លែងណាកន្លែងណៃប្រុសថ្លៃឲ្យជួយបំពេញនៃដល់បងផងអើយអាយអើយអេអេអេអរគុណហើយប្រុសបងអើយលើករឿងដាក់ដងស្ដេចក្រុងភីលីអេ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 យ៉ាបន្តែលើយងតាមពេលវេលាដល់នាទីអេប្រុសឈវីអត់បានរៀបរាប់រឿងទៅវែងឆ្ងាយអ្វីបន្តែកំពីអាយទី1ខ្ញុំបែបមិនដឹងសោះចាំអរគុណណៃបងប្រុសនៅខ្វះការឲ្យបោហោងច្រឡះគំរបងប្រកាយល់នៅអាធន័យតែកំពីទី2សំហេតុសំផលជាងស្ដានបងប្អូននៅលោកនាងព្រោះកាយកំពីទី1ក្នុងពុទ្ធដាយតសាសនាអត់បានបានលឺរឿងនឹងអ្វីឬមួយក៏ខ្ញុំបួសកាយបានដល់បានជាអត់ស្គាល់ទីជាអ្វីចាំអរគុណហើយណាប្រុសថ្លៃអើយដែលបានចែកជូនសណ្ដានបងប្អូនលោកញោមញាតព្រមទាំងបងប្អូនលោកយាយលោកតាជន់រួមជាតិដែលបានស្ដាប់នៅស្ថាននេះវិទ្យុជាតិម៉ោងទួលនាទីផ្នែកចបៃឥឡូវដល់ម៉ោងដល់នាទីហើយសណ្ដានញាតដៃសុំលើកឡាត់កាត់យកតែខ្លីខ្លីអេងមុននឹងចាប់បាយសាប់សេចក្តីសុំលើកដៃជូនពរសនុកសុខសួស្តីសេរីបវរកើតមានដល់ប្រជាពលរដ្ឋព្រមទាំងនិមន្តសពមុខមន្ត្រីគួរនៅក្នុងបរិយាណាចក្រកម្ពុជាអើយសណ្ដានបងប្អូនលោកមិញមានសម្រាប់បានជោគបានជ័យចឹងហើយក្រោយពីស្ដាប់សូរសៀងចម្រៀងជាបៃបានសុខសួស្តីសេរីមង្គលទាំងអស់គ្នាអើយអាយអើយអ្នកជាបៃអរគុណអូនកាយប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 ាយសូមគោរពលា
ចាប៉ីឆ្លើយឆ្លងក្រោមចំណងជើងថាអត្តន័យនៃពិធីក្រុងពេលីក្នុងពិធីមង្គលការខ្មែរដែលច្រៀងដោយលោកឡុងឆាយនិងលោកសានសវណ្ណឌឿនដែលលោកអ្នកនាងបានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនាងរាត្រីសួស្តី។